តើតើនេះប្រដ័យប្រគុណសឹងយើងរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមអនុសេចក្តីថ្លែងការណ៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅក្នុងទិវាខួប 71ឆ្នាំដែលបារាំងដែលកម្ពុជាក្រោមនៅក្រោមនឹមអាណានិគមយួនដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រោមសេចក្តីថ្លែងការណ៍ 71ឆ្នាំ ខ្មែរកម្ពុជាក្រោមនៅក្រោមនឹមអាណានិគមយួនថ្ងៃ4មិថុនាឆ្នាំ1949ប្រធានាធិបតីបារាំងវ៉ាំងសុងអារីយ៉ូបានប្រកាសជាផ្លូវការនូវសិទ្ធិសញ្ញាប្រកាសដែនដីកម្ពុជាក្រោមនិងប្រជាពលរដ្ឋខ្មែរក្រោមរាប់លាននាក់តឲ្យអធិរាជវៀតណាមបាវដាយគ្រប់គ្រងបន្ត ថ្ងៃ4មិថុនាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដ៏ឈឺចាប់បំផុតរបស់ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមដែលកំពុងតែរស់នៅក្រោមនឹមអាណានិគមយួនសព្វថ្ងៃហើយក៏ជាថ្ងៃមួយដែលបងប្អូនជនរួមជាតិមិនអាចបំភ្លេចបាននៅសោកនាដកម្មដែលរដ្ឋាភិបាលយួនបានធ្វើទុកបុកម្នេញនិងបំបាត់សិទ្ធិសេរីភាពទៅលើប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមគ្រប់ជំនាន់ ទាំងនយោបាយក្តៅនិងនយោបាយត្រជាក់ផងដែរថ្ងៃ4មិថុនាជាទិវាដែលប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមបានបាត់បង់អស់នូវសិទ្ធិជាម្ចាស់ស្រុកលើទឹកដីកម្ពុជាក្រោមដែលជាទឹកដីគេដូនតារបស់ខ្លួនថ្ងៃ4មិថុនាជាទិវារំលឹកឡើងវិញនូវប្រវត្តិសាស្ត្រនៃការតស៊ូដ៏អង់អាចក្លាហាន របស់វីរៈសាមណេរនិងវីរៈបុរសជាតិដែលបានបួជាជីវិតដើម្បីរក្សាការពារនូវវប្បធម៌ប្រពៃណីទំនៀមទម្លាប់សាសនាភាសានិងអក្សរសាស្ត្រឲ្យបានគង់វង្សរហូតមកដល់បច្ចុប្បន្នថ្ងៃ4មិថុនាជាទិវាបង្កលក្ខណៈសាមគ្គីជាតិសេចក្តីក្លាហាននិងពង្រឹងស្មារតីស្នេហាជាតិ សេចក្តីស្មោះត្រង់ចំពោះមេត្តភូមិកម្ពុជាក្រោមដល់កំសត់នៃយើងដែលកំពុងរងគ្រោះរស់នៅក្រោមនឹមអាណានិគមយួនមកដល់ពេលនេះមានរយៈពេល71ឆ្នាំហើយដែលប្រជាជាតិខ្មែរកម្ពុជាក្រោមនៅក្រោមនឹមអាណានិគមយួនដោយគ្មានសិទ្ធិសេរីភាពគ្មានយុត្តិធម៌និងរស់នៅក្នុងគុកងងឹតឥតជាចាំងក្រោមរបប នយោបាយផ្ដាច់ការនៃបកកុម្មុយនីសវៀតណាមសហព័ន្ធខ្មែរកម្ពុជាក្រោមសូមតកល់ទោសជាអឡារឹកចំពោះទង្វើរបស់រដ្ឋាភិបាលវៀតណាមដែលរំលោភសិទ្ធិមនុស្សនិងធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋខ្មែរក្រោមគ្រប់រូបភាពប្រជាជាតិខ្មែរកម្ពុជាក្រោមជាជនជាតិដើមមានសិទ្ធិស្វ័យសម្រេចវាសនាខ្លួនដោយខ្លួនឯង តាមសមរដីនៃសិទ្ធិនេះជនជាតិដើមគ្រប់រូបមានសិទ្ធិសម្រេចចិត្តលើស្ថានភាពនយោបាយអភិវឌ្ឍសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌របស់ខ្លួនដោយសេរីស្របតាមមាត្រា 3នៃសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្ដីអំពីសិទ្ធិជនជាតិដើមកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2007 សហព័ន្ធខ្មែរកម្ពុជាក្រោមសូមអំពាវនាវដល់បងប្អូនជនរួមជាតិទាំងនៅក្នុងនិងក្រៅប្រទេសត្រូវចងចាំជានិច្ចនូវការបាត់បង់សិទ្ធិគ្រប់គ្រងទឹកដីកម្ពុជាក្រោមអរិយាពេល71ឆ្នាំកន្លងទៅតែជាឱកាសសម្រាប់បងប្អូនជនរួមជាតិទាំងអស់ភ្ញាក់រលឹកប្រុងប្រយ័ត្ននិងក្រោកឡើងតស៊ូសាមគ្គីជាតិការពារថែរក្សាជាតិមាតុភូមិកម្ពុជាក្រោមរបស់យើង ឲ្យបានកងវងចំពោះទៅយកសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងក្នុងនាមខ្មែរក្រោមជាម្ចាស់ស្រុកជនជាតិដើម